អូខេជួយស្ដីមិត្តភក្តិទាំងនេះឲ្យវល់មកជួបខ្ញុំសារថ្មីម្ដងទៀតថ្ងៃនេះគឺចង់នាំមិត្តភក្តិទាំងនេះមកមើលសិមាំងដែលខ្ញុំទំកំងដែលខ្ញុំថាចង់កំងកម្មមុនហ្នឹងហ្នឹងហើយឥឡូវយើងមកមើលទាំងអស់គ្នាគឺសិមាំងហ្នឹងសិមាំងខ្វេះប៉ុន្តែវាលឺសំឡេងតិចហ្នឹងហើយលឺតិចមែនតើប្រវាថាបើសិមាំងលឺមែនប៉ុន្តែវាលឺតិចតិចហ្នឹងហើយអ្នកនាងគឺសិមាំងអសងបិចគឺលឺតិចតិចហ្នឹងមានគ្រប់ប្រភេទចង់យកដាក់ម៉ូតូអីក៏បានដែរណាហើយនេះគឺជាហ្នឹងហើយម៉ាក logo brand របស់គេហ្នឹងហើយfocus មួយច្បាស់ដូចអត់ច្បាស់ចឹងនេះច្បាស់អញ្ចឹងអ្នកនាងអញ្ចឹងគឺខ្ញុំនឹងធ្វើការដោះហើយសិនអញ្ចឹងខ្ញុំសុំកាត់សិនណាហ្នឹងហើយព្រោះអីចូលរវល់អញ្ចឹងខ្ញុំសុំកាត់ហើយបើពេលខ្ញុំដាក់ហើយខ្ញុំហ្នឹងហើយនឹងដាក់ឡូវឆេះហើយអ្នកនាងស្ដាប់គឺវាលឺតិចមែនតើបើយ៉ាងនេះអានេះគឺមិនសលេងតិចទេបើតែវាលឺដែរវាលឺតិចវាអត់លឺក្តោបខ្លាំងអានេះសលេងវាងុំស្លាញ់ស្លេងមួយណាតម្លាក់លេងមកស្លាញ់ពេញចិត្តហ្នឹងហើយហើយជួសស៊ីម៉ាំងវិញគឺអាមួយអាមួយលឺក្តក់អានេះលឺក្តក់ស្លេងខ្លាំងហ្នឹងហើយបាទបើអានេះលឺលឺងុំហ្នឹងហើយមើលដាក់អានេះម្ដងទៀតអូខេនេះលឺងុំស្លាញ់ស្លេងមួយណាបាទអានេះគឺលឺក្តក់ប៉ុន្តែអានេះគឺមានជាហៅវារាងថ្លៃតិចហ្នឹងហើយបើយកអាស្លេងក្តក់ចេះក៏បានដែរប៉ុន្តែរាងស៊ូថ្លៃក៏មានតម្លៃដូចគ្នាប៉ុន្តែអានេះលឺងុំវាលឺតិចប៉ុន្តែលឺងុំស្អាតអត់ស្ូវលឺខ្លាំងទេហ្នឹងហើយចង់យកអាស្លេងក្តក់ខ្លាំងក៏បានអ្នកនរគ្នាបាទហ្នឹងហើយបើសិនជាពេញចិត្តហ្នឹងហើយជួយ like ជួយ subscribe ឲ្យខ្ញុំណាមួយផងហ្នឹងហើយជួយចែកដងផងណាហើយដាក់ប្រធានបើសិនជាចង់បានអីហ្នឹងហើយឆាតឬមួយក៏ comment នៅក្រុមហ្នឹងមកឬតែតងតាម Facebook របស់ខ្ញុំ Facebook page ក៏បាន Facebook មានលក់គ្រឿងលេងម៉ូតូ Star Thai ក៏បានហើយហ្នឹងលេខទូរស័ព្ទ0615162ណាហើយវីដេអូហ្នឹងប្រហែលជាស្អែកខាន់ស្អែកមិនបានចេញណោះអញ្ចឹងជម្រាបលាមើលភ្នាក់ងារគ្នាបាយបាយ